វីដេអូនេះយើងមករៀនអំពីពាក្យដែលជារបស់របរនៅក្នុងផ្ទះបាយចានចានទាបចានស្ប៉ែតភាសាចិននិយាយថា盘子盘子盘子ចានគោមចានចង្កឹះ碗碗碗ស្លាបព្រាឬក៏វែក勺子勺子勺子សម叉子叉子叉子ចង្កឹះ筷子筷子筷子ឆ្នាំងគួគួគួចង្ក្រានហ្គាស煤气灶煤气灶煤气灶ខ្ទះ平底锅平底锅平底锅កែវឬក៏ពែង杯子杯子杯子អ្នកចង់ស្នាក់នៅយូរប៉ុណ្ណា你想住多久你想住多久你想住多久វីដេអូនេះយើងមករៀនអំពីពាក្យយូរប៉ុណ្ណាយូរប៉ុណ្ណាភាសាចិននិយាយថា多久多久多久យូរប៉ុណ្ណាហើយ多久了多久了多久了អ្នករៀនភាសាចិនយូរប៉ុណ្ណាហើយ你学中文多久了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 អ្នករស់នៅទីនេះយូរប៉ុណ្ណាហើយ你住在这里多久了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 អ្នកមកដល់យូរប៉ុណ្ណាហើយ你来到多久了你来到多久了你来到多久了គាត់ចាក់ចេញយូរប៉ុណ្ណាហើយ他离开多久了他离开多久了他离开多久了ពួកអ្នកស្គាល់គ្នាយូរប៉ុណ្ណាហើយ你们认识多久了你们认识多久了你们认识多久了អ្នកចង់ស្នាក់នៅយូរប៉ុណ្ណា你想住多久你想住多久你想住多久ត្រូវការចាំយូរប៉ុណ្ណា需要等多久需要等多久需要等多久。